ជំរាបសួរន້ອງសុំស្វាគមន៍មកជាថ្មីមកកាន់ page Emma Homemaker ថ្ងៃនេះនាងខ្ញុំសូមមើងហានជួងមុខមហូបងាយស្រួលមួយមុខទៀតហើយគឺលុកលាក់សាច់គោហើយបងប្អូនមិនតាន់បាន follow page របស់នាងខ្ញុំទេសូមជួយ follow page របស់នាងខ្ញុំផងដើម្បីបានវីដេអូថ្មីៗទៀតហើយនេះគឺជាប្រភេទសាច់ដែលនាងខ្ញុំប្រើគឺ eye round oven roast ចំនួន2 paunce កន្លះនាងខ្ញុំយកវាមកជាខ្លាញ់ចាញ់ដែលសានេះខ្ញុំអត់ត្រូវការខ្លាញ់វាទេ ហើយបន្ទាប់បជាខ្លាញ់ហើយយើងយកវាមកហាន់ហើយវាមានប្រដាប់វាមានឆ្នោតវែងយ៉ាងម៉េចយើងហាន់ប៉ដិញប៉ដិញប៉ដិញឆ្នោតវែងហ្នឹងមកដើម្បីឲ្យសាច់ហ្នឹងវាផុយល្អហើយបន្ទាប់ពីយើងហាន់រួចហើយយើងយកវាបើលេគ្រឿងនេះខ្ញុំមានប្រេងខ ճ ងទឹកប្រេងខ ճ ងមកសើខ្ទឹមសបងប្អូនមិនបាច់ប្រើក៏បានដែរហើយមានទឹកស៊ីអ៊ូខាប់មានស្ករសហើយនឹងបិជាញបន្តិច ហើយដាក់អំបលជោបតមតិគឺតាក់ស៊ីអ៊ីវតាក់ស៊ីអ៊ីវធម្មតាហើយនឹងខ្ញុំដាក់ម្សៅឆាចំនួនប្រហែល100ព្រាបាយចូលទៅទៀតហើយនឹង cooking oil ប្រេងឆាហើយនឹងខ្ញុំចបល់វាឲ្យសាប់ទៅហើយ cooking oil នឹងម្សៅឆាហ្នឹងយើងលាយទៅដើម្បីឲ្យសាច់យើងហ្នឹងទន់ល្អ ហើយបតបមកយើងលាយច្បាល់ហើយយើងរកយកវាមកខ្ចប់នឹងថងផ្លាស្ទិកដែលអាចទុកនៅក្នុងទូតកកចំនួន15នាទីឬក៏យូរជាងហ្នឹងទៅបើសិនជាបងប្អូនមានពេលអាចយូរជាងហ្នឹងក៏បានដែរនេះខ្ញុំមកលាយទឹកម្រេចក្រូចឆ្មានេះខ្ញុំដាក់រាប់បរិមាណអឺស្ករដល់អំបិលស្មាគ្នាបតបមកដាក់ម្រេចហើយនឹងខ្ទឹមសឲ្យនឹងមកទេចូលហើយច្បាច់ក្រូចឆ្មាចូលជាការស្រាច់ហើយបើបងប្អូនអាចលាយតាមរបៀបបងប្អូនក៏បានដែរ គឺឆ្ងាញ់ដូចគ្នាវាមានអីទេហើយបន្ទាប់ពីចបាច់គ្រូចឆ្មាចូលហើយយើងលេយឲ្យសាប់អឺចូលគ្នាទៅគឺជាការស្រាច់ហើយឥឡូវនេះខ្ញុំចាប់ផ្ដើមយកមកសាច់មកឆាវិញម្ដងនេះខ្ញុំដាក់ខ្លាញ់ហើយនឹងលេងខ្ទឹមឲ្យវាឡើងឈ្ងុយបន្តិចទៅហើយយើងចាក់សាច់គោចូលហើយយើងអឺចបល់សាច់គោនោះឲ្យវាឆ្អិនសាប់ទៅហើយក្នុងករណី បើសិនគោបងប្អូនមកស្ងូតពេកបងប្អូនអាចថែមទឹកបន្តិចឬនឹងខ្ញុំពេលឆាទៅវាងាយស្ងូតអញ្ចឹងនឹងខ្ញុំថែមទឹកបន្តិចចូលហើយយើងបន្តឆារហូតដល់សាច់យើងឆ្អិនល្អជាការស្រាច់ហើយនឹងខ្ញុំនឹងដោះដាក់ចាននៅក្នុងចានអ្នកខ្ញុំមានបន្លែមានសាឡាត់មានអឺម៉ាទេសអឺមានខ្ទឹមបារាំងហើយនឹងមានពីងប៉ោះហើយនឹងខ្ញុំដាក់ចូលបន្លែទៀតនៅក្នុងចានជាការស្រាច់ ហើយបន្តពីចាក់ចូលសាច់ទៅក្នុងបลายហើយនេះខ្ញុំដាក់ពងជៀនពងជៀន2ដាក់ពីលើទៀតពេលនេះមកមហូបរបស់នេះខ្ញុំបានរੂចរាល់ហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់នេះខ្ញុំហើយសូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមចម្រាបលា